សូមទុំទុំនេះសូមបងប្អូនសូមព្រះប្រទៀនពោសូមចំណាយពេលជាមួយនឹងព្រះមន្ទូលព្រះគ្លៃជាមួយគ្នាដែលមានចំណងចិត្តតាព្រះមန္ដាលបោះបងចោលយើងឡើយនៅក្នុងព្រះកម្ពីទំនុកដំណការជំពូក27ខ10បានចាយយ៉ាងដូចនេះបើកាលណាអពុកមန္ដាលលះចោលទូលបង្គំនោះព្រះយេហូវ៉ាព្រឹងនឹងទទួលទូលទូលបង្គំຕົកវិញអាមែននៅក្នុង បົດគម្ពីរនៅថ្ងៃនេះយើងឃើញថាអ្នកនិពន្ធបានបង្ហាញពីបົດពិសោធន៍នៃជីវិតពីអតីតកាលផ្ទាល់ខ្លួនរបស់គាត់ដោយមានសេចក្តីសង្ឃឹមថានឹងបានសេចក្តីជំនួយមកពីព្រះនៅពេលអនាគតមនុស្សគ្រប់គ្នានៅក្នុងលោកីយ៍នេះយើងតែងតែចង់ឲ្យអពុបមណាយនឹងមនុស្សជាទីស្រឡាញ់ដែលនៅក្បែរយើងព្រមទទួលយកយើងដោយអត់ដំឡៃ យកចិត្តទុកដាក់ហើយស្ដាប់អ வை ដែលយើងនិយាយទាំងការពារថែរក្សាដល់យើងហើយជាពិសេសកានខាងយើងគ្រប់ពេលប៉ុន្តែជាងញឹកញាប់យើងឃើញថាអ្នកនៅជុំវិញយើងมันបានផ្ដោលអ வை ដូចដល់យើងរំពឹងទុកនោះទេហើយយើងផ្ដាល់ក៏มันបានផ្ដោលនៅអ வை ដូចដល់អ្នកនៅក្បែរយើងរំពឹងទុក ចងបានពីយើងដែរពីព្រោះការការពារថារសារការឲ្យតម្លាយការយកចិត្តទុកដាក់នឹងសឹកដៃស្រឡាញ់របស់យើងរាល់គ្នាដែលមានចំពោះគ្នាទៅវិញទៅមកមានដែនកំណត់ឲ្យបន្តអសត់សូមចាំថាការលះបង់ចរគ្នានឹងការផ្លិចពីអ្នកដែលនៅក្បែរយើងដែលត្រូវការជំនួយការឲ្យតម្លាយការគ្រប់ស្រឡាញ់ ការយកចិត្តទុកដាក់នឹងការការពារធម៌សាសនាពីយើងគឺជាផ្នែកមួយនៃជីវិតនៃមនុស្សដែលមានពេញដោយអំពើបាបដូចជាយើងរាល់គ្នាតែចំពោះព្រះជឿម្ចាស់វិញទ្រង់មិនដាលបោះបង់ឬផ្លិចមនុស្សណាម្នាក់សោះឡាងស្រឡាញ់នឹងការការពារធម៌សាសនាការយកចិត្តទុកដាក់របស់ព្រះលឺពីអវ័យដែលមនុស្សយើងមានហើយក៏មិនអាចវោះស្ទងបានដែរ ដូច្នាយបានជាអ្នកនិពន្ធនៅក្នុងខព្រះគម្ពីរនេះបានលើកឡើងថាបើទោះជាឪពុកមដាយគាត់អាចនឹងបោះបង់ចោលគាត់ក៏ដោយតែព្រះដែលមានពេញដោយសេចក្តីស្រឡាញ់អិតលក្ខណ្ឌនិងមិនដាលបោះបង់ចោលគាត់ដែរក្នុងនាមយើងជាអ្នកដើរតាមព្រះម្ចាស់ព្រះយេស៊ូគ្រីសយើងត្រូវចាំសេចក្តីសន្យារបស់ព្រះថាបើទោះជាមដាយភ្លេចកូនខ្លួន តែព្រះនៃយើងមិនដាលភ្លេចយើងរាល់គ្នាមិនថាយើងរស់នៅក្នុងស្ថានភាពអាប់អួរលំបាកលំបិនយ៉ាងណាហើយមនុស្សនៅជុំវិញយើងកិច្ចមុខជិញពីយើងយ៉ាងណាក៏ដោយតែព្រះនៃយើងទ្រង់មិនដាលបោះបង់ចោលយើងរាល់គ្នាទ្រង់គង់នៅជាមួយយើងរាល់គ្នារាល់វេលាជានិច្ចនេះជាព្រះបន្ទូលសន្យានៃព្រះ គឺថាព្រះអង្គម្ចាស់យេស៊ូវព្រះជាព្រះនៃយើងទ្រង់នឹងគង់នៅជាមួយយើងរាល់គ្នាតាមរយៈព្រះវិញ្ញាណបរិសុទ្ធរហូតដល់ចុងបំផុតនៃលោកគៃនេះដូច្នេះហើយទោះយើងស្ថិតនៅក្នុងកលៈទេសៈនិងស្ថានភាពយ៉ាងណាក៏ដោយចូលបន្តដើរប្រមុខដោយជឿទុកចិត្តលើសេចក្តីសន្យារបស់ព្រះនៅថ្ងៃនេះជានិច្ចសូមចាំថា បាទទោះជាមានពេលដែលមនុស្សជាទីស្រឡាញ់របស់យើងអាចលះបង់ចោលយើងតែព្រះនាយព្រះម្ដាលរបស់បង់ចោលយើងរាល់គ្នាឡើយព្រះម្ដាលរបស់បង់ចោលខ្ញុំនិងអស់លោកអ្នកបងប្អូនទេមានតែខ្ញុំនិងអស់លោកអ្នកបងប្អូនទេដែលតែងតែបោះបង់ចោលទ្រង់ជំនេចហើយសូមចាំថា សពបីតែនៅពេលដែលយើងបោះបង់ចោលព្រះនោះព្រះទ្រង់នៅតែមិនបោះបង់ចោលយើងដែរទ្រង់ទន្ទឹងរង់ចាំយើងរគនេះត្រឡប់មកឯទ្រង់វិញជានិច្ចដូចជាបានលើកឡើងនៅក្នុងរឿងព្រៀបប្រដូចអំពីកូនពៅវងវិញយ៉ាងដូច្នោះដែរព្រះរោងចាំយើងដោយព្រះទេីស្រឡាញ់នឹងការអត់ទោសជានិច្ចចំពោះអស់អ្នកដែលវល់មករកទ្រង់វិញ ដោយជំនឿលើព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទនេះហើយជារិះគល់ដែលយើងត្រូវការຫາអ្នកដែលបោះបង់ចោលព្រះដែលនៅក្នុងយើងឲ្យគេបានមកឯព្រះហើយទទួលសេចក្តីសង្គ្រោះតាមរយៈជំនឿលើព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទដោយយើងដែរព្រះមិនបានបោះបង់ចោលយើងឡើយទោះនៅក្នុងស្ថានភាពពេលវេលាយ៉ាងណាក៏ដោយទោះជាមនុស្ស លោកន້ອງលោកកាយនេះកិច្ចមុខចេញពីយើងបោះបងចលយើងក៏ដល់សូមឲ្យព្រះវិញ្ញាណជួយឲ្យយើងនៅជាប់ជាមួយនឹងព្រះជាប់ជាមួយនឹងព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទនិងព្រះបន្ទូលរបស់ផងទ្រងជារៀងរាល់ថ្ងៃជានិច្ចហើយសូមទ្រងជួយឲ្យយើងមិនបោះបងចលអ្នកដណ្ដើមជំងឺយើងផងដែរសូមអរគុណសូមព្រះប្រទានពរ